ជូនព័ត៌មានមួយបាទចោះបាត់តារាអាយដលទៅជួបតាមយានបាទនេះគឺនៅប្រទេសក្រៃខាងបងបើតាមយោងតាមការលើកឡើងរបស់ប៉ូលីសមុននេះបន្តិចបានតែថាលោកថប់ជាសមាជិកក្រុមជំនាញកម្ពុជា Big Bang បាទបានសង្ហមជួបកញ្ឆានៅក្នុងផ្ទះរបស់លោកចំនួន3លើកជាប់ក្នុងរឿងក្នុងអំឡុងថ្ងៃទី9ដល់ថ្ងៃទី12ខែតុលាបាទលើកនេះទៅទៀតលោកកំពុងតែក្នុងការចាត់ការរបស់ប៉ូលីសដោយឋានៈពេលដែលលោកកំពុងតែធ្វើសកម្មភាពជួបកញ្ឆានៅក្នុងផ្ទះនោះក៏មាននារីវ័យ20ឆ្នាំអ្នកបាននៅជាមួយលោកផងដែរបាទដោយនារីវ័យក្មេងរូបនេះក៏ត្រូវគេបានសង្ស័យថាជាក្មេងហាត់នៅក្នុងផលិតកម្ម YG Entertainment ថែមទៀតផងបាទយ៉ាងណាមិនត្រូវពីឋិតនៅក្រោមការសាកសួរនិងសើបអង្កេតពីខាងប៉ូលីសមកនារីវ័យក្មេងក៏បានសារភាពថាខ្លួនពិតជាជក់កញ្ឆានៅក្នុងផ្ទះជាមួយនឹងថប់យ៉ាងពិតប្រាកដមែនបាទគឺជាការបកស្រាយសម្រាប់បងក្មេងស្រីដែរ20ឆ្នាំបាទចឹងគាត់គឺជាតារាមួយរូបបាទជា idol សម្រាប់អ្នកគាំទ្រតែឥឡូវគាត់ទៅជក់កញ្ឆាជាមួយនឹងក្មេងស្រីម្នាក់ដែរបាទចឹងនេះគឺជាព័ត៌មានអំពីប្រទេសក្រែខាងបងបាទតែសមាជិកពីគាំទ្រគឺធ្វើឲ្យអ្នកគាំទ្រមានការអន់ចិត្តបាទអញ្ចឹងការជួបបញ្ឆាសោះមិនមែនជាគ្រឿងអភិនបាទគឺជាអ្នកគាំទ្របាទជួបទៅកោឯណាបាទនឹងពីក្រាន់តែនិយាយបាទអញ្ចឹងខ្ញុំមិនដឹងគ្រឿងមានទីបញ្ឆាគាត់មានយ៉ាងណាទេបាទអញ្ចឹងបងប្អូនអាចពិចារណាបានបាទអញ្ចឹងប្រតិកម្មគឺអាចមានហេតុការណ៍ឬជួបឬក៏ទូត្រូវតុលាការក៏ហៅទៅអរគុណសម្រាប់ការតាមដានព័ត៌មានបាទរីករាយទស្សនានៃវីដេអូក្រោយៗទៀតបាទជួយចូលរួម Subscribe ដើម្បីទទួលព័ត៌មានថ្មីៗ